ជនយើងងាកទៅចាប់អារម្មណ៍រឿងនៅខេត្តកំពង់ចាមវិញគឺជនសង្ស័យចំនួន5នាក់ត្រូវបានការិយាល័យប្រឆាំងបទល្មើសគ្រឿងញៀននៅស្នងការដ្ឋានខេត្តកំពង់ចាមធ្វើការឃាត់ខ្លួននៅ3ទីតាំងផ្សេងផ្សេងគ្នាបាទគឺនៅថ្ងៃទី19ខែសីហា2017កម្លាំងជំនាញនៃស្នងការនគរបាលខេត្តកំពង់ចាមសហការជាមួយនឹងអាជ្ញាធរមូលដ្ឋានបានបើកប្រតិបត្តិការបង្ក្រាបនៅក្នុងករណីជួញដូរនិងប្រើប្រាស់នៅសារធាតុញៀនខុសច្បាប់3ទីតាមផ្សេងគ្នានៅក្នុងស្រុកជើងព្រៃនិងស្រុកកងមាសខេត្តកំពង់ចាមបើតាមការបញ្ជាក់ពីលោកឧត្តមស្នេត្រីអែមកុសលស្នងការនគរបាលខេត្តកំពង់ចាមបានបញ្ជាក់ថានៅក្នុងការបង្ក្រាបនេះដែរកម្លាំងជំនាញរបស់លោកបានប្រើប្រាស់នៅវិធានញុះញង់ជាលទ្ធផលបើកម្លាំងជំនាញរបស់លោកក៏បានឃាត់ខ្លួនជនសង្ស័យជាបន្តបន្ទាប់3ទីតាំងផ្សេងគ្នាដោយទីតាំងទី1ស្ថិតនៅក្នុងឃុំអងបានស្រុកកងមាសនិងទីតាំងទី2និងទី3ស្ថិតនៅក្នុងឃុំខ្នោដំបងនិងឃុំផ្ដៅដូចផ្ដៅជុំនៃស្រុកជើងព្រៃខេត្តកំពង់ចាមលោកឧត្តមស្នេហ៍ត្រីអែមកុសលបានបញ្ជាក់ទៀតថានៅក្នុងការចុះបង្ក្រាប3ទីតាំងខាងលើនេះដែរកម្លាំងជំនាញបានធ្វើការឃាត់ខ្លួនជនសង្ស័យបានចំនួន5នាក់និងរឹបអូសនៅវត្ថុតាងថ្នាំញៀនពណ៌សចំនួន10កញ្ចប់សម្ភារៈវេចខ្ចប់និងឧបករណ៍សេបគ្រឿងញៀនរួមទាំងពូថៅដែកចំពុះតុងទូរស័ព្ទនិងម៉ូតូជាដើមបច្ចុប្បន្ននេះជនសង្ស័យទាំង5នាក់ខាងលើរួមទាំងវត្ថុតាងកម្លាំងជំនាញនៃស្នងការរដ្ឋាភិបាលខេត្តកំពង់ចាមធ្វើការសាកសួរនិងកសាងសំណុំរឿងបញ្ជូនទៅតុលាការទៅតាមនីតិវិធីបាទ